បាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវយើងនាំគ្នាមករៀនរបៀបធ្វើក្រដាសសៀវភៅឲ្យស្អាតនិងទាក់ទាញទាក់ទងក្រដាសសៀវភៅខ្ញុំមានរូប sample មួយដែលខ្ញុំចង់ធ្វើសម្រាប់ក្របដូចជាក្របរបាយការណ៍ក្រដាសសៀវភៅនៅខេត្តបបត់ទាក់ទងមួយសិស្សនិស្សិតឬក៏ទាក់ទងមន្ត្រីរាជការផ្សេងណាអញ្ចឹងឧទាហរណ៍ក្របនេះយើងត្រូវគិតថាតើត្រូវបញ្ចូលអីខ្លះនៅក្នុងវត្តរបស់យើងអញ្ចឹងក្របរបស់យើងយើងមានសាបនៅខាងលើមានរូបស៊ុមមានរូប logo មាន text box ឬក៏ word art និងរូប background នៅខាងក្រោយហើយសាបក្រោមគឺមានពុតទៀតអញ្ចឹងឥឡូវយើងត្រូវបញ្ចូលអ្នកគ្នាឥឡូវយើងចាប់ដើមពីការកំណត់ក្រដាសមួយសិនមកអញ្ចឹងទាក់ទងមួយការធ្វើក្រដាសសៀវភៅនៅស្រាប់ក្រដាសយើងគឺ A4 ទៅបងប្អូនចូល layout បងប្អូនមើល size គឺយើងយក A4 មកណាហើយសម្រាប់ក្រដាសគឺយើងយកបញ្ឈរសម្រាប់ margin មិនបាច់គិតក៏បានព្រោះអីយើងចូលសាបទៅគូសាបទៅអត់ខ្វល់រឿង margin ណាអញ្ចឹងជំហានទី1យើងបញ្ចូលសាបនៅខាងលើសិន insert សាបបងប្អូនគូសាបបែបនេះក៏បានហើយយើងគូតាមទម្រង់យើងមកព្រមទៀតសាបវាមានកន្លែងបង្វិលនេះបងប្អូនកន្លែងទាញសកាត់មកជាប់ទាញណាចឹងទាញមកល្មមគឺថាឲ្យវាទៅទីតាំងណានៃស្លឹករបស់យើងហើយយើងអាចទាញចេញទាញចូលចឹងបែរថាយើងអាចសកាត់ទាញចេញទាញចូលដើម្បីឲ្យសាបរបស់យើងវាទៅឬក៏ស៊ីទម្រង់ជាមួយនឹងទីតាំងតំបន់របស់យើងឬក៏ថាស្ទើអាចទាញទាញទីថែមទៅទៅឲ្យពីងណាOK ឥឡូវគាត់ថាខាងលើគឺខ្ញុំសម្រាប់យកប៉ុណ្ណេះចុះចាំតិចយកប៉ុណ្ណេះចុះប៉ុន្តែសាបរបស់យើងគេកេមអត់យកទេគឺពណ៌ជាមួយនឹងពណ៌ខៀវឬក៏ពណ៌ខ្មៅជុំវិញអត់ចង់បានទេជាងយើងចូលសាបប្រមាណឥឡូវគឺថាការសាបហ្នឹងគឺយើងដែរណាដាក់ផ្នែកក្រោមក្រោមពណ៌ប្រផេះសិន OK អញ្ចឹងដាក់ក្រោមសិនមកហើយយើងចម្លងចេញមួយទៀតអញ្ចឹងយើងចុចរបៀប shape format shape fill គឺយើងយកពណ៌ប្រផេះខ្ញុំយកពណ៌នេះចុះ shape outline អាទី2នេះយើងយក no outline OK បន្តទៀតយើងចម្លងដើម្បីចម្លងសាបពិសេសម្ដងទៀតដើម្បីចម្លងសាបបងប្អូនចុចទៅលើសាបឲ្យជាប់ហើយយើងចុច control control ហើយយើងសង្កត់ mouse ទាញចេញនេះ1 2ចាលើនេះពណ៌អីពណ៌ខៀវយើងប្ដូរមក shape fill ដាក់ពណ៌ខៀវឬពណ៌ទឹកបិចស្លាញ់ទៅបងប្អូនដាក់ពណ៌ហ្នឹងណាOK អញ្ចឹងយើងបានប៉ុណ្ណឹងទៅមើលជើងក្រោមទាំងអស់គ្នាជើងក្រោមគឺសាបយើងគឺអត់ត្រង់ទេណាគឺគេមានអារម្មណ៍ថាវាអឺកោងអញ្ចឹងយើងធ្វើម៉េចដើម្បីពុតសាបណាសាបយើងបញ្ចូលធម្មតាមកបងប្អូនបញ្ចូលសាបធម្មតាមកហើយបញ្ចូលរៀងមកល្មមសិនមកមិនទាញដល់ផុតក្រដាសពេកទេចូលទៅកាន់សាប format កន្លែងនេះណាដើម្បីពុតសាបណា complex tool នេះគឺ edit point អញ្ចឹងពេលចុចទៅសាបរបស់យើងវាចេញជ្រុងពណ៌ខ្មៅបងប្អូនចាប់ជ្រុងណាមួយក៏បានចង់កោខាងណាបងប្អូនសកត់ខាងហ្នឹងមកលើកលើកមកល្មមស្មើចាំបលែងហើយចេញពណ៌សអត់តន់ស្មើបងប្អូនទាញថែមហើយទាញពណ៌សមក OK ពណ៌សយើងទាញពុតអញ្ចឹងការពុតតាមតាមអីតាមជាមួយនឹងការចង់បានបងប្អូនចង់ពុតវាមិនក៏បាននេះពោះពេយើងសកត់ជ្រុងវាតិចមកពេលចង់បានយើងបលែងហើយយើងទាញអីទាញសាបយកពេញផ្ទៃផ្ទៃស្លឹកវិញមក OK គិតថាហ្នឹងពណ៌ប្រផេះនៅក្រោមណាយើងចុចទៅកាន់ shape format shape fill ដាក់ពណ៌ប្រផេះ shape outline complete no ហើយយើងចម្លងសាបដោយសារអីសាបយើងគឺមានខាងលើមួយទៀតណាខាងលើនេះពណ៌ខៀវដូចគ្នាអញ្ចឹងចុចចម្លង control ឲ្យជាប់ទាញចេញមកពេលដែលយើងទាញចេញយើងមើលផងតើបានប៉ុន្មានមួយនេះពីរនេះយើងយើងចុច shape format ចាក់ពណ៌វេទនាពណ៌ពណ៌ខៀវដែរមក OK ឥឡូវយើងសង្កត់វាឡើងលើតិចមកដើម្បីឲ្យវាពេញតម្រងឬស្មើមកលើអឺបើករណីយើងចង់បានតម្រងរបៀបម៉េចចង់បានថែមយើងពុតថែមណាបងប្អូនពុតថែមប៉ុន្តែគិតថាឥឡូវប៉ុណ្្នឹងចុះណាប៉ុណ្្នឹងចុះបន្តមកទៀតយើងគិតទៅលើរូបឬក៏ស៊ុមនៅខាងឆ្វេងដៃអញ្ចឹងស៊ុមនៅក្បាច់ខ្មៅបងប្អូនដាក់ម៉ូតណាក៏បានប៉ុន្តែបើបងប្អូនទៅរកទៀតក៏យើងចូលទៅកាន់អីនៅក្នុង insert picture online picture ហ្នឹងបងប្អូនអាចចុចចុចអីចុច word keyword search ទៅលើរូបរបស់យើងក្នុង picture ក្នុង online ក៏បានឬបងប្អូនចូល Google ដើម្បី search ក៏បានឬក៏បងប្អូនចូលទៅកាន់ជាមួយនឹង channel Telegram មួយ Camtech ចែករំលែកបងប្អូនអាចធ្វើការ join group ទៅឬ join channel មកហើយបងប្អូនអាចអូសទៅខាងក្រោមចឹងក្រោមឬខាងលើសុទ្ធតែតាក់ទងមួយនឹង resource ទៅលើផ្នែករដ្ឋបាលមានតាក់ទងជាមួយ font តាក់ទងមួយវីដេអូចែករំលែកក៏ដូចស៊ុមក្បាច់ផ្សេងៗអញ្ចឹងខាងក្រោមនេះខ្ញុំមានស៊ុមមួយដែលខ្ញុំបាន remove background ហើយអញ្ចឹងមកស្រាម save image as បន្ទាប់ពី save ហើយយើងរកទីតាំងដើម្បីរក្សាទុកដោយសាររូបខ្ញុំរក្សាទុកហើយអញ្ចឹងខ្ញុំ save ម្ដងទៀតក៏បានដែរអញ្ចឹងយើងបន្តទៀតយើងចូលទៅកាន់ insert ដើម្បីដាក់ស៊ុមរបស់យើងសិនអញ្ចឹងសម្រាប់ insert picture របស់យើងជាស្រ័យ insert picture របស់យើងគឺយើងចូលទៅក្នុងម៉ាស៊ីនវិញណា this device អញ្ចឹងដល់ទីតាំងយើង save រូបមកញ៉ាអញ្ចឹងរូបនេះ save ពីរយកមួយណាក៏បានពីរដងមកចុចពីរដងអញ្ចឹងពេលដែលចូលរូបភ្លាមយើងចុចលើ icon នេះដើម្បីដោះ tick ឬក៏យកក្រោមដើម្បីឲ្យរូបនឹងនៅលើគេបន្តទៀតរូបយើងគឺយើងបង្វិលមកនេះស្កត់ខាងនេះជាប់យើងទាញណាអឺសម្រាប់រូបយើងអាចទាញជ្រុងបងប្អូនទាញជ្រុងដល់ហើយបើយើងទាញបែបនេះរូបយើងប្រចាំរៀងបែកទុំទីដើមអញ្ចឹងយើងកុំទាញទាញកុំទាញបែបហ្នឹងទាញជ្រុងណាជ្រុងមួយណាក៏បានយើងទាញមិនតាន់ធំពេកទេមកល្មមមូលហេតុយើងត្រូវការកាត់ស្អីយើងកាំងកាត់យកតែមួយចំហៀងតើអញ្ចឹងចុចទៅរូបយើងឃើញ picture format ដដែលក្រប ពេលបងប្អូន crop កុំភ្លេចណាមើលឡើងពណ៌ខ្មៅប៉ុន្តែបើសិនជា crop នេះវាអត់ឃើញណាយើងទាញចូលថែមតិចមកឬក៏យើង reset ចោលសិនមកព្រោះអីពេលបងប្អូនដាក់ mouse ឬដាក់ជាមួយផ្ទៃវាអត់ឃើញវាបាក់ការទាញអញ្ចឹង picture format crop នេះពណ៌ខ្មៅនេះបើយើងកាត់ខាងនេះយើងទាញចូលខាងនេះយើងទាញចូលមកអញ្ចឹងសកត់ខៅខ្មៅជាប់យើងទាញមកល្មមគាត់ថាក្បាច់យើងប្រហែលយើងចុចប៉ុណ្ណឹងមកហើយចុច control បងប្អូនចុច control ពឹបអញ្ចឹងដាច់ហ៎ដាច់អញ្ចឹងអាស៊ុំហ្នឹងយើងស៊ុំឲ្យធំមើលស្លឹករបស់យើងតើចង់ដាក់ប្រមាណប៉ុណ្ណឹងហ៎អញ្ចឹងយើងទាញពីជ្រុងណាបងប្អូនទាញពីជ្រុងវិញស៊ូមកធំតិចមកអញ្ចឹងការងាររបស់យើងបងប្អូនត្រូវការទាញទីអីទាញពង្រីកពង្រួមតាមផ្ទៃក្រដាសរបស់យើងណាដោយសារការងារមួយចំនួនយើងត្រូវការចុចទាញទៅវិញទៅមកមកអញ្ចឹងពេលចុច zoom ទាញគឺចុច control ជាប់ control ជាប់បងប្អូនអា scroll mouse យើង mouse មានអាវងមូលនៅកណ្ដាលតែបងប្អូន scroll ទៀតហ៎ scroll ទាញស្រួលការទាញអញ្ចឹងឥឡូវយើងបានស៊ុំមួយទៀតហើយចំណុចបន្តគឺយើងត្រូវការបញ្ចូលអីបញ្ចូលរូប logo ក្រសួងហើយជាមួយនឹង text box ឬក៏ word art នៅខាងលើអញ្ចឹងឥឡូវសម្រាប់ជាមួយនឹងរូបអត់ស្អី text box គឺបងខ្ញុំមានការកំណត់ឬក៏សេរីហើយណាអញ្ចឹងបងប្អូនទៅចូលបញ្ចូលខ្លួនឯងថាថ្មីមកយើងក៏យើងចុចអីក៏យើងចូលទៅកាន់ insert នេះ text box នេះក៏បាន word art នេះក៏បានអញ្ចឹងពេលបើបញ្ចូលហើយបងប្អូនកុំភ្លេចចុចលើ text box នេះយើងឃើញសារ format បងប្អូនមើលទៅកាន់កន្លែងនេះយើងពលាអស់យកនេះមកយកហ្នឹងស្អីយកហ្នឹងទៅ remove ទាំង background remove ទាំងបន្ទាត់ហើយបងប្អូនវាអក្សរនិងសេរី font មកប៉ុន្តែឥឡូវដោយសារខ្ញុំសេរីហើយខ្ញុំលុបចេញ OK យើងទៅយក resource របស់យើងមកអញ្ចឹងយើងចុចលើ text box បងប្អូន copy មកស្រាម copy ឬក៏ control C ក៏បានអញ្ចឹងឥឡូវយើងខ្វះអីយើងខ្វះទៅលើជាមួយនឹង text box នៅលើអញ្ចឹង text box នៅលើបើសិនបងប្អូនធ្វើការបញ្ចូលយើងចូល insert text box យកនេះមកហើយយើងធ្វើការអីធ្វើការចុចលើនេះហើយយកឲ្យលើមួយសិនបន្តមកទៀតបងប្អូនចុចទៅលើហ្នឹង sharp format យកនេះហើយយក preset ដោយសារអីពេលដែលយើងបញ្ចូលបែបហ្នឹងគឺ text box យើងគឺវាអត់មាន background មាន style អញ្ចឹងយើងគាត់ធ្វើការបញ្ចូលទិន្នន័យមកឥឡូវសម្រាប់ទិន្នន័យយើងមានស្រាប់ហើយខ្ញុំធ្វើការចុចដើម្បីចម្លងទិន្នន័យញ៉ាំខ្ញុំស្អីហើយណាបងប្អូនចុច select ក៏បានឬ copy ទាំង text box ទៅក៏បានដែរមកស្រាម copy តែតើការ paste បងប្អូនអាចធ្វើការចុច control V control V ពេលចុចភ្លាមវានៅហ្នឹងចុះបើសិនបងប្អូន select ទៅលើចំសាបចំស្លឹករបស់យើងមកស្រាមយក paste នេះវិញ OK បានដូចគ្នាអញ្ចឹងការ paste មួយណាក៏បានបើសិនបងប្អូនចុចឲ្យចំទីតាំងស្លឹកអត់អីណាក៏បងប្អូនចុចចំសាបចំរូបអីយើងមកស្រាម paste បែបនេះក៏លោកអត់ឃើញទេអត់ឃើញណាអញ្ចឹងកន្លែងនេះគឺបញ្ហាអញ្ចឹងខ្ញុំត្រឡប់មកវិញអញ្ចឹងការ paste ឥឡូវសារ text box ខ្ញុំមានអញ្ចឹងខ្ញុំយកនេះចុះលុបអាចាស់ចោលអញ្ចឹងយើងទាញអីទាញជាអក្សរយើងទៅខាងលើយើងគេទាញនៅកណ្ដាលនេះហេនៅកណ្ដាលអញ្ចឹងទំហំយើងអាចសេរីបានបើកាន់តែឃើញជាមួយចំណងជើងរៀងធំហ៎គឺពណ៌សតើអញ្ចឹងយើងចុចលើវាចូល home ដាក់16អីចឹងទៅហើយ color A នេះយកពណ៌សបន្តមកទៀតមាននេះទៀតមានជាមួយនឹងក្រសួងនិងមន្ទីរអប់រំនៅខាងឆ្វេងដៃនៅក្រោមអញ្ចឹងយើងចូលទៅកាន់ text box របស់យើងចុចលើហ្នឹងមកស្ដាំ copy មកចូលលើស្លឹកកាំងរបស់យើងវិញដាក់ចំ page មកស្ដាំ paste OK យើងទាញមកក្រោមតិចមក OK ទាញប្រយ័ត្នអញ្ចឹងយ៉ាទាញចំកន្លែងផ្សេងអញ្ចឹងត្រឡប់វិញចូលចំ object របស់យើង OK អញ្ចឹងយើងទាញមកដូចជារូប logo នៅខាងលើមួយទៀតតើទេអញ្ចឹងយើងអាចទាញមកក្រោមបន្តិចក៏បានដែរហើយយើងបដូរអីដាក់ពណ៌សដូចគ្នាអញ្ចឹងយើងដាក់ពណ៌ស A ជាស្រ័យ OK អញ្ចឹងសម្រាប់រូបខ្ញុំមានស្រាប់ហើយយើងចូលទៅកាន់ insert picture ក្នុងម៉ាស៊ីន OK រូបក្រសួងបងប្អូនត្រូវការអីខ្ញុំអាច upload ចូលដើម្បីចូលទៅកាន់ channel មិញដើម្បីទាញមក OK យើង zoom ឲ្យតូចមកលេខតាមការគោះជាមួយនឹងអក្សរយើងយើងដាក់ក្រោមតិចមករូបយើងដាក់ក្រោមតិចព្រោះអីសមាប្រេងជាកម្ពុជាជាតិសាសនាយើងអត់ត្រូវការដាក់ជាមួយនឹងអ្វីផ្សេងៗទៀតគឺស្មើឬក៏ដល់លើងទេព្រោះអីគឺព្រះជាកម្ពុជាជាតិសាសនាគឺនៅលើគេជាចាំបាច់ណា OK បន្តមកទៀតតបន្តមកទៀតយើងត្រូវការយកអីយើងត្រូវការយកជាមួយនឹងអក្សរនេះចុះសម្រាប់រូបទុកម្ដុំក៏បានអត់អីទេយើងដាក់អក្សរសិនក៏បានអញ្ចឹងសម្រាប់អក្សរយើងចុចមក copy មក control C ក៏បានខ្ញុំចូលទៅកាន់ស្លឹកការងាររបស់យើង control V ហើយយើងទាញមកក្រោម OK ទាញប្រយ័ត្នទេដាក់ចំ object យើងសង្កត់ទាញអញ្ចឹងអក្សរយើងនៅក្រោមយើងទាញធំឬក៏យើងចូល home ដើម្បីព្រី font មកអឺ font វាអត់ស្មើគ្នាតែអត់ស្មើគ្នាណាអញ្ចឹង font យើងទាញការក្រោមសិនមក OK យើងដាក់ចំកដាលបន្តមកទៀតយើងមើលទៅកាន់ជាមួយនឹង font របស់យើងនេះខាងលើធំហ៎អញ្ចឹងយើងចុចឲ្យចំអក្សររបស់យើង select ចំតួអក្សរ home ហើយយើងចូលទៅកាន់ការដំឡើង font OK បងប្អូនមើលតាមការគួរគឺថាតូចធំស្មើគ្នាអត់ទេណាបន្តមកទៀតយើងឃើញអក្សរនៅក្រោមពណ៌មិនពណ៌ខ្មៅណាអញ្ចឹងយើងចូលទៅកាន់ជាមួយនឹងការងាររបស់យើង OK យើងចុចមកហើយយើងចូលទៅកាន់ Save Format បន្ទាប់បងប្អូនចូលទៅកាន់កន្លែង Quick Style របស់ Word Art នេះក៏បានយើងអូសរូបពណ៌នេះពណ៌ auto ណាពណ៌ auto ប បងប្អូនអាចយកពណ៌ហ្នឹងក៏បានគិតថាពណ៌ហ្នឹងសមឬស្អាតបងអាចសេរីឬក៏យើងចូលទៅកាន់ A ទី1ចាក់ពណ៌ឲ្យក្នុងនេះពណ៌ខៀវឬពណ៌អីចឹងទៅណាមើលតាមការគួរ OK ពណ៌នេះចុះហើយយើងតម្លាក់ឬតម្លើងពណ៌តិចមកធំពេកធំពេកយើងអាចតម្លាក់តិចមកបានដូចគ្នា OK បន្តមកទៀតបើសិនមកកម្លាតត្រូវហើយយើងមិនបាច់សេរីទៀតក៏បានដែរ OK នេះនៅកណ្ដាលហ៎យើងសេរីថែមមក OK តោះយើងយើងទៅមើលទៀតខាងក្រោមមាន shape មួយដែរអញ្ចឹងយើងគូស shape បន្ថែមអញ្ចឹងយើងចូលទៅកាន់ insert shape shape យើងយក shape បែបនេះគូសសិនក៏បានណាបងប្អូនគូសមកល្មមមកតូចមកណាហើយដល់ពេលគូសហើយបងប្អូនសួរការ zoom មួយធំបន្តិចនេះ zoom ក្តារធំ shape របស់យើងគឺវាពណ៌សទៅយើងចូល shape format shape fill គឺយើងចាក់ពណ៌ស shape outline គឺយើងយក no ទៅតោះហើយយើងចុច control បូក shift អញ្ចឹងពេលទាញទៅបើយើងចុច control ធម្មតាពេលងាក mouse គេអត់ស្មើណាអញ្ចឹងយើងត្រឡប់មកវិញបងប្អូនដើម្បីទាញស្មើចុច control ហើយទាំង shift ណាសកាត់ទាញទាញចេញគេស្មើគ្នាស្អាតមែនទែនអញ្ចឹង complete control បូក shift គឺទាញ shape យើងឲ្យឲ្យស្មើទម្រង់ដើមមើលផងតើទីតាំងយើងទៅដាក់កន្លែងណា OK នៅហ្គេមប៉ុណ្ណឹងចុះហើយមានអីមានអក្សរនៅកណ្ដាលទៀតអញ្ចឹងសម្រាប់អក្សរយើងធ្វើការចុចដើម្បីចម្លង resource របស់យើងបើបងប្អូនអត់ទាន់មានបងប្អូនធ្វើការវើយចូលណាវើយចូលបន្តិចបើកមកណា OK ឥឡូវខ្ញុំ copy ទៅហើយខ្ញុំចុចលើស្លឹកស៊ូមឲ្យតូចមកមកស្រាម paste OK នៅលើខ្ញុំទាញទៅខាងក្រោមមើលតាមការគួរតើអក្សរឬក៏ទីតាំងសាររបស់យើងវាត្រូវទៅតូចឬធំណាអក្សរយើងដាក់ពណ៌ខៀវវិញមកសារ format OK មិញយើងប្រើ mode អីពណ៌ទឹកបិចឬពណ៌សពណ៌ស OK តោះយើងមើលទីតាំងរបស់យើងទៀតតើយើងត្រូវអីទៀត OK នេះអញ្ជើញឆ្ងាយចាំយើងសេរីថែមហើយមានរូបខាងក្រោយ OK អញ្ចឹងស្មាអសយើងអាចធ្វើការតម្លាក់ឬស្ទែង shape តិចមកអញ្ចឹង shape ពេលបងប្អូនទាញកុំភ្លេចចុចអីបើយើងចុច shift ទាញមកអត់កើតទេណាឥឡូវយើងចុចអីបើយើងចុច control ក៏អត់កើតដូចគ្នាអញ្ចឹង control ទាំង shift មកអត់កើតទេអញ្ចឹងយើងមើលកាត់ចោល OK អញ្ចឹងមើលទៅកាន់អក្សរនៅកណ្ដាលបន្តិចយើងអាចទាញ shape តិចមកចូលចំ shape បងប្អូនចាប់ទាញមកពីទៀងបងប្អូនមើលផងតើវាស្មើអត់ណាស្រីថែមឬក៏នេះយើងចុចចំ shape របស់យើងមកទាញទៅឆ្ងាយបន្តិច OK តាមការគួរសម្រាប់រូបនៅខាងក្រោយណារូបខាងក្រោយគឺជា background អញ្ចឹងខ្ញុំតំណាងបងប្អូនដាក់រូបអីក៏បានណាដោយសារនេះគឺតាមលំហាត់អញ្ចឹងយើងចូលទៅកាន់សិលកម្មរបស់យើង insert រូបខ្ញុំបានរករួចទុកហើយអញ្ចឹងក្នុងសិនពេលបញ្ចូលរូបភ្លាមរូបរបស់យើងគឺយើងដាក់ទៅលើសិនក៏បានដែរដើម្បីងាយស្រួលការទាញពង្រីកមួយរួមក៏ដូចជាទាញឲ្យតាមទម្រង់ណាអញ្ចឹងពេលទាញតាមទម្រង់ហើយរូបត្រូវនៅក្រោយអញ្ចឹងយើងចុចយក picture format មើលទៅកាន់កន្លែង send backward បងប្អូនពលាមកហើយយើង send behind តិចបែរថាទាញឬក៏រុញឲ្យនៅក្រោយបំផុតតែម្ដងបើគិតថាវាតូចធំយើងអាចសេរីថែមដូចគ្នាណាបន្តមកទៀតធ្វើមកទៀតយើងដាក់រូបហ្នឹងកុំឲ្យច្បាស់ពេកអញ្ចឹងរូបរបស់យើងចូលទៅកាន់ picture format បងប្អូនមើលទៅកាន់ transparency យើងគូសសារពីលើចាក់ពណ៌សក៏បានឬក៏យើងអាចទម្លាក់នេះកំណត់ច្បាស់ណាអានេះអាចនិយាយថាវាវាវាអត់ច្បាស់ពេកអញ្ចឹងយើងដាក់នេះមកព្រាពេលល្មមបានដែរ OK អញ្ចឹងអានេះគឺតកតងមួយការធ្វើទៅលើក្របសៀវភៅអញ្ចឹងចំណុចសំខាន់របស់វាគឺការបញ្ចូលដែលយើងត្រូវចេះគឺការបញ្ចូលដូចជារូបការបញ្ចូលដូចជា shape ការពត់ shape ហើយការកំណត់ជាមួយនឹង shape លើនិងក្រោមក៏ដូចជាការចាប់ប្រើបញ្ចូលជាមួយនឹង object មួយណាលើមួយក្រោមហើយជាមួយនឹងការសេរីដូចជាគម្លាតជាក់ស្ដែង OK ជួបគ្នានៅវីដេអូបន្តអរគុណច្រើន។